ចាអរព្រះគុណព្រះអង្គជាបន្តមកទៀតនេះសូមអរលោកអ្នកបងប្អូនបានបើកនៅព្រះបន្ទូលព្រះអង្គជាមួយគ្នានៅក្នុងព្រះគម្ពីរហេព្រើរចំពោះ7ខ25ដល់អស់គ្នាព្រះគម្ពីរហេព្រើរចំពោះ7ខ25សូមអរលោកអ្នកបងប្អូនបានអានដល់គ្នានៅខាងលើសូមអានជាមួយគ្នា1 2 3ចាកន្លែងព្រះគម្ពីរដែលហេតុនោះតើសូមអានដល់គ្នា1 2 3អាមែនព្រះបន្ទូលព្រះអង្គនៅក្នុងសប្តាហ៍នេះគឺមានចំណងជើងថាទ្រង់អាចជួយសង្គ្រោះសពគ្រប់បាននៅក្នុងសេចក្តីជំនឿរបស់គ្រីស្ទបរិស័ទមិនមែនគ្រាន់តែជាការដែលអរលោកអ្នកបងប្អូនអញ្ជើញមកព្រះវិហារចូលរួមនៅក្នុងការថ្វាយបង្គំព្រះអង្គហើយរស់នៅក្នុងជីវិតដែលល្អប្រសើរប៉ុណ្ណោះទេលើសពីនេះទៅទៀតសេចក្តីជំនឿដែលយើងមាននៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទគឺជាការដែលយើងមានទំនាក់ទំនងជាមួយនឹងព្រះអង្គជាការដែលព្រះអង្គសង្គ្រោះរបស់យើងផ្ទាល់ព្រះអង្គបានមានទំនាក់ទំនងជាមួយនឹងអស់លោកអ្នកបងប្អូនបានជាយើងទាំងអស់គ្នាតែងតែអធិដ្ឋានទៅកាន់ព្រះអង្គយើងតែងតែសន្ទនាជាមួយនឹងព្រះជាម្ចាស់ដូច្នេះតើសេចក្តីសង្គ្រោះមានអត្ថន័យយ៉ាងដូចម្តេចសេចក្តីសង្គ្រោះមានអត្ថន័យគឺជាការដែលទ្រង់បានដោះលែងយើងឲ្យរួចពីចំណងធ្វើឲ្យយើងទាំងគ្នាមានសុវត្ថិភាពហើយនឹងការដែលព្រះជាម្ចាស់ព្រះអង្គនឹងថែរក្សាយើងទុកសម្រាប់ថ្ងៃនៃសេចក្តីប្រោះលោះផងដែរយើងមើលទាំងអស់គ្នានៅក្នុងចំណុចទី1តោះសូមអានទាំងអស់គ្នា1 2 3ចាចំណុចទី1តើសេចក្តីសង្គ្រោះនឹងធ្វើដោយម្ដេចដល់យើងសូមឲ្យលោកអ្នកបងប្អូនអាននៅព្រះបន្ទូលព្រះអង្គជាមួយគ្នាហេព្រើរចំពោះ7ខ25សូមអានដល់គ្នាខ្លាំង1 2 3អាមែនតើសេចក្តីសង្គ្រោះនឹងធ្វើដោយម្ដេចដល់អស់លោកអ្នកបងប្អូនដែលបានទទួលជឿព្រះអង្គព្រះគម្ពីរបានប្រាប់ថាដោយហេតុនោះបានជាទ្រង់អាចជួយសង្គ្រោះសពគ្រប់បានសេចក្តីសង្គ្រោះដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានផ្ដល់មកយើងតាមរយៈសេចក្តីជំនឿគឺព្រះអង្គនឹងផ្លាស់ប្ដូរទីដៅចុងបំផុតរបស់អស់លោកអ្នកបងប្អូនសពគ្រប់ទាំងអស់តើអ្វីទៅគឺជាចុងបំផុតនិងជាគោលដៅរបស់មនុស្សគ្រប់គ្នាបន្ទាប់ពីយើងអ្នកគ្នាចាក់ចេញពីផែនដីនេះទៅតើគោលដៅរបស់មនុស្សគឺនៅកន្លែងណាសូមឲ្យលោកអ្នកបងប្អូនបានមើលនៅក្នុងព្រះបន្ទូលព្រះអង្គជាមួយគ្នានៅក្នុងព្រះគម្ពីរម៉ាថាយចំពុក7ខ13ដល់ខ14សូមអានទាំងអស់គ្នាខ្លាំង1 2 3អាមែនមនុស្សគ្រប់រូបនៅលើផែនដីនេះកំពុងតែធ្វើដំណើរនៅក្នុងផ្លូវរបស់ពួកគាត់ទៅកាន់គោលដៅនៅពេលដែលអស់លោកអ្នកបងប្អូនឆ្លងកាត់រយៈពេលមួយថ្ងៃបានន័យថាបងប្អូនកំពុងតែខិតទៅជិតសេចក្តីស្លាប់មួយថ្ងៃហើយពេលខ្លះយើងភ្លេចខ្លួនពេលដែលយើងឆ្លងកាត់រយៈពេលមួយខែមានន័យថាយើងកំពុងតែខិតទៅជិតដល់សេចក្តីស្លាប់ហើយបន្តិចម្ដងគឺមនុស្សគ្រប់គ្នាកំពុងតែធ្វើដំណើរនៅលើផ្លូវហើយទៅដល់ចុងបំផុតរបស់ពួកគាត់ជីវិតរបស់យើងអ្នកគ្នាដែលនៅលើផែនដីនេះបងប្អូនហើយគ្រាន់តែបណ្ដោះអាសន្នប៉ុណ្ណោះយើងរាល់គ្នាប្រៀបបីដូចជាអ្នកដំណើរដែលធ្វើដំណើរឆ្លងកាត់ផែនដីនេះតែមួយរយៈកាលហើយយើងអ្នកគ្នានឹងកន្លងផុតអំពីផែនដីនេះទៅដូច្នេះបើអត់មានសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់ទីដៅចុងបំផុតរបស់យើងដល់គ្នាបន្ទាប់ពីយើងខិតខំប្រឹងធ្វើកិច្ចការងាររហូតដល់លះបង់ជីវិតអីផ្សេងគឺចុងបំផុតនៃផ្លូវរបស់មនុស្សគ្រប់គ្នាគឺជាបឹងភ្លើងដូចជានៅក្នុងព្រះបន្ទូលព្រះអង្គនេះក៏ជាព្រះបន្ទូលដែលព្រះយេស៊ូវគ្រីស្ទបានបង្រៀនមកកាន់យើងដល់គ្នាផ្លូវចូលតាមទ្វារចង្អៀតត្បិតទ្វារដែលនាំទៅឯសេចក្តីហិនវិនាសនោះធំហើយក៏ទូលាយផងហើយមានមនុស្សជាច្រើនដែលចូលតាមផ្លូវនោះ
ai phía để nôm tơ ai chỉ vật nụ tốt hơi chẳng yết vĩnh còn miên mà nụ tách nà đại rộp lơ nụ khởiព្រះយេស៊ូវបានប្រាប់ឲ្យយើងអ្នកគ្នាដើរចូលនៅក្នុងផ្លូវដែលចង្អៀតតើអ្វីទៅគឺជាផ្លូវដែលចង្អៀតផ្លូវដែលចង្អៀតហើយនឹងលំបាកដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គកំពុងតែមានបន្ទូលនៅកន្លែងនេះគឺជាផ្លូវរបស់ឈើឆ្កាងតើផ្លូវចង្អៀតនោះមានអត្ថន័យយ៉ាងដូចម្តេចមិនមែនយើងអត់អាចទៅរកសេចក្តីសង្គ្រោះបាននោះទេប៉ុន្តែផ្លូវចង្អៀតកន្លែងនេះព្រះអង្គចង់មានបន្ទូលថាផ្លូវនៃសេចក្តីសង្គ្រោះគឺមានតែមួយគត់មិនមែនដោយសារតែសកម្មភាពរបស់យើងទាំងអស់គ្នាសប្តាហ៍ថ្ងៃនេះមនុស្សបង្កើតមធ្យោបាយផ្សេងបង្កើតរបៀបផ្សេងដើម្បីរកវិធីឲ្យទៅឯនគរឋានសួគ៌អ្នកខ្លះដាក់ឈើឆ្កាងហើយថែមអ្វីផ្សេងទៀតអូនឯងជឿព្រះយេស៊ូវផងជឿអានេះផងជឿអានោះផងគឺសុទ្ធតែអាចទៅនគរឋានសួគ៌បានមនុស្សបង្កើតផ្លូវដែលខ្លួនឯងហើយធ្វើឲ្យមានភាពងាយស្រួលជាងមុនធ្វើឲ្យផ្លូវនឹងកាន់តែទូលាយជឿព្រះយេស៊ូវផងជឿលើបុណ្យកុសលផងជឿលើរូបចម្លាក់ផងជឿលើអ្វីផ្សេងផងដូច្នេះព្រះអង្គមានបន្ទូលប្រាប់ថាផ្លូវដែលទូលាយដែលមនុស្សបង្កើតឡើងដោយខ្លួនឯងបន្ថែមពីលើព្រះបន្ទូលព្រះអង្គគឺផ្លូវទាំងអស់នោះនឹងនាំទៅឯសេចក្តីហិនវិនាសតែប៉ុណ្ណោះបងប្អូនហើយដូច្នេះផ្លូវចង្អៀតមិនមែនមានថាឲ្យយើងដើរនៅផ្លូវដែលត្បៀតទូចហើយយើងអត់អាចចូលនគរឋានសួគ៌បាននោះទេប៉ុន្តែផ្លូវដែលចង្អៀតគឺជាផ្លូវដែលព្រះជាម្ចាស់ព្រះអង្គបានប្រទានមកកាន់យើងដល់គ្នាតាមរយៈឈើឆ្កាងរបស់ព្រះយេស៊ូវគ្រីស្ទគឺតែមួយគត់កុំបន្ថែមអីផ្សេងទៅក្នុងសេចក្តីសង្គ្រោះមនុស្សជាច្រើនគេតែងតែបន្ថែមដើម្បីឲ្យផ្លូវនឹងកាន់តែទូលាយតែកុំមិនមែនគ្រាន់តែជឿលើព្រះយេស៊ូវទេជឿលើបុណ្យកុសលខំប្រឹងធ្វើបុណ្យកុសលឲ្យច្រើនខំប្រឹងធ្វើនេះធ្វើនោះខំប្រឹងធ្វើនេះឲ្យបន្ថែមផ្លូវនឹងឲ្យវាមើលទៅទូលាយហើយនឹងស្រួលដើររហូតដល់មានអ្នកខ្លះយើងគិតថាក្នុងសេចក្តីជំនឿគ្រីស្ទបរិស័ទរហូតដល់មានការសែនផងដែរមានកម្មវិធីស្រោចទឹកមិនមានកម្មវិធីសូត្រមន្តធ្វើដូចអ្នកលោកីដែរដើម្បីឲ្យគេដើម្បីឲ្យអ្នកដែលទៅចូលរួមនឹងគិតថាងាយស្រួលគាត់ថាអូធ្វើអានេះបន្ថែមទៀតដើម្បីឲ្យកាន់តែមានអារម្មណ៍ថាងាយស្រួលហើយមានអារម្មណ៍កាន់តែទូលាយប៉ុន្តែបងប្អូនឲ្យសូមប្រុងប្រយ័ត្នផ្លូវដែលទូលាយទាំងអស់នោះពីព្រោះព្រះយេស៊ូវព្រះអង្គមានបន្ទូលប្រាប់ថាផ្លូវដែលទូលាយមិនមែនជាផ្លូវដែលនាំទៅរកសេចក្តីសង្គ្រោះនោះទេផ្លូវដែលទូលាយគឺជាផ្លូវដែលមនុស្សបង្កើតបន្ថែមដោយខ្លួនឯងប៉ុន្តែផ្លូវតែមួយគត់ដែលមនុស្សគាត់ថាផ្លូវនឹងវាចង្អៀតពីព្រោះអីគេអត់អាចបន្ថែមដោយខ្លួនឯងបានផ្លូវនឹងគេអត់អាចបញ្ចូលគំនិតរបស់គេខ្លួនឯងបានដូច្នេះហើយគេបានគិតថាផ្លូវនោះលំបាកផ្លូវនោះចង្អៀតប៉ុន្តែផ្លូវដែលលំបាកហើយគិតថាចង្អៀតនោះឯងគឺនាំឲ្យយើងដល់គ្នាទៅរកជីវិតហើយនឹងសេចក្តីអស្ចារ្យជានិច្ចដូច្នេះនៅក្នុងចំណុចទី1នេះតើសេចក្តីសង្គ្រោះធ្វើអ្វីឲ្យយើងដល់គ្នាសំខាន់មែនទែនបងប្អូនហើយសេចក្តីសង្គ្រោះគឺធ្វើឲ្យទិសដៅរបស់យើងចុងបំផុតត្រូវបានផ្លាស់ប្ដូរកាលពីមុនទិសដៅរបស់យើងដល់គ្នាគឺទៅឯបឹងភ្លើងយើងដើរមួយជំហានយើងកន្លងជីវិតរបស់យើងរយៈពេលមួយថ្ងៃតម្រង់ទៅរកសេចក្តីស្លាប់ហើយនឹងទៅរកការជំនុំជម្រះប៉ុន្តែបន្ទាប់ពីយើងដល់គ្នាបានទទួលសេចក្តីសង្គ្រោះមកពីព្រះអង្គទិសដៅដែលយើងបំរុងនឹងទៅដល់បឹងភ្លើងត្រូវបានបង្វែរទៅឯជីវិតអស្ចារ្យជានិច្ចនៅឯនគរឋានសួគ៌វិញអាមែននៅពេលនេះជីវិតរបស់យើងត្រូវបានផ្លាស់ប្ដូរគោលដៅរបស់អស់លោកអ្នកត្រូវបានផ្លាស់ប្ដូរគឺបង្វែរចេញពីបឹងភ្លើងទៅឯនគរឋានសួគ៌ហើយតើសេចក្តីសង្គ្រោះព្រះអង្គធ្វើអ្វីសម្រាប់យើងទាំងអស់គ្នាសេចក្តីសង្គ្រោះនឹងផ្លាស់ប្ដូរការមើលឃើញនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនសពគ្រប់ផ្លាស់ប្ដូរអំពីគោលដៅនៅក្នុងជីវិតរស់នៅរបស់យើងទាំងអស់គ្នាឧទាហរណ៍ដូចជាលោកសាខេបងប្អូនប្រមាណអ្នកស្គាល់សាខេចាសាខេគាត់ពីដើមឡើយគឺជាអ្នកយកពន្ធគាត់អត់ខ្វល់អំពីអ្វីទាំងអស់គាត់ខំប្រឹងធ្វើម៉េចដើម្បីប្រមូលឲ្យបានទ្រព្យសម្បត្តិធ្វើម៉េចដើម្បីឲ្យគាត់មានមុខមាត់ដើម្បីឲ្យគាត់មានឋានៈកាន់តែខ្ពស់ឡើងហើយគាត់គៀបសង្កត់អ្នកដទៃគាត់ធ្វើអំពើបាបជាច្រើនដែលអត់កោតខ្លាចព្រះជាម្ចាស់ទាល់តែសោះដូច្នេះការដំបងឡើយគោលដៅនៃជីវិតរបស់សាខេគឺគ្រាន់តែប្រមូលលុយឲ្យបានច្រើនពីមុនក្នុងគំនិតរបស់គាត់សំខាន់ជាងគេគឺទ្រព្យសម្បត្តិ
គាត់ក៏ថាមានទ្រព្យសម្បត្តិគាត់នឹងមានសុភមង្គលគាត់មានទ្រព្យសម្បត្តិគាត់នឹងជោគជ័យគាត់នឹងមានសេចក្តីអំណរប៉ុន្តែបងប្អូនហើយសូមសង្កេតមើលជីវិតរបស់លោកសាខេគាត់មានលុយច្រើនមែនទែនប៉ុន្តែគាត់អត់មានសេចក្តីសុខសាន្តនៅក្នុងជីវិតរបស់គាត់តតែសោះពីព្រោះគាត់បានបាត់អ្វីមួយដែលសំខាន់នៅក្នុងជីវិតរបស់គាត់ដូច្នេះបន្ទាប់ពីពេលដែលលោកសាខេបានជួបជាមួយនឹងព្រះយេស៊ូវគ្រីស្ទគោលដៅឬក៏ការមើលឃើញរបស់គាត់ទស្សនៈរបស់គាត់ត្រូវបានផ្លាស់ប្ដូរខុសពីមុនគាត់រស់នៅដើម្បីតែទ្រព្យសម្បត្តិគាត់រស់នៅដើម្បីតែឋានៈហើយនឹងទួនាទីប៉ុន្តែនៅពេលនេះគឺអ្វីដែលគាត់ឲ្យតម្លៃធំបំផុតមិនមែនទ្រព្យសម្បត្តិតទៅទៀតគាត់ឲ្យតម្លៃទៅលើការដែលនឹងរស់នៅតាមបំណងបរិយារបស់ព្រះហើយនឹងរស់នៅបែបណាដើម្បីនឹងថ្វាយស្រីល្អទៅកាន់ព្រះអង្គដូច្នេះអស់លោកអ្នកបងប្អូនខ្ញុំជឿជាក់ថាអស់លោកអ្នកបងប្អូនដែលនៅទីនេះដែលបានអញ្ជើញមកថ្វាយបង្គំព្រះអង្គនៅក្នុងពេលឥឡូវនេះក៏ទស្សនៈរបស់យើងត្រូវបានផ្លាស់ប្ដូរផងដែរការមើលឃើញរបស់យើងត្រូវបានផ្លាស់ប្ដូរផងដែរពីមុនយើងខិតខំប្រឹងមែនទែនមកអាទិត្យយើងស្ទើរតែអត់មានពេលឈប់សម្រាកតតែសោះដើម្បីអនាគតដើម្បីទ្រព្យសម្បត្តិផ្សេងប៉ុន្តែនៅពេលដែលអស់លោកអ្នកបានជឿលើព្រះយេស៊ូវគ្រីស្ទព្រះអង្គបានផ្លាស់ប្ដូរការគិតរបស់យើងហើយអស់លោកអ្នកបានចំណាយពេលវេលាមួយថ្ងៃយ៉ាងបរិសុទ្ធដើម្បីថ្វាយបង្គំចូលទៅកាន់ព្រះអង្គនេះហើយគឺជាភស្តុតាងដែលព្រះជាម្ចាស់ព្រះអង្គបានផ្លាស់ប្ដូរនៅការគិតរបស់អស់លោកអ្នកបងប្អូនคล้ายទៅជាគំនិតដែលគិតអំពីសេរីល្អរបស់ព្រះជាម្ចាស់ហាឡេលូយ៉ាកាលពីមុនពេលដែលម្ដាយរបស់ខ្ញុំគាត់ជឿព្រះយេស៊ូវគ្រីស្ទក៏ហត់មែនតើតែសាក់សីនៅឡើយនេះខ្ញុំឃើញម៉ែខ្ញុំធ្វើនំលក់រហូតដោយសារតែបន្ទុកធ្ងន់នៅក្នុងក្រុមគ្រួសារមួយអាទិត្យគាត់អត់មានពេលឈប់សម្រាកទេគាត់លក់ដូររហូតថ្ងៃអាទិត្យក៏ដោយក៏គាត់លក់ដែរពីព្រោះបើសិនជាគាត់អត់លក់ដូរគាត់អត់រកស៊ីទេគឺអត់មានថវិកាដើម្បីនឹងផ្គត់ផ្គង់ដល់ក្រុមគ្រួសារទេគាត់អត់មានពេលឈប់សម្រាកតតែសោះប៉ុន្តែបន្ទាប់ពីគាត់បានទទួលជឿលើព្រះយេស៊ូវគ្រីស្ទព្រះអង្គបានផ្លាស់ប្ដូរការគិតរបស់គាត់ហើយឲ្យគាត់អាចលះបង់ពេលមួយថ្ងៃដើម្បីថ្វាយបង្គំព្រះអង្គគាត់ងើបតាំងពីព្រឹកដូចជាអ្នកថ្វាយក្រុមជំនុំផ្សេងទៀតគឺងើបពីម៉ោង5ដើម្បីទៅថ្វាយបង្គំព្រះអង្គហើយចាប់ពីម៉ោង5រហូតទៅដល់ពេលយប់គឺប្រើពេលមួយថ្ងៃនោះសម្រាប់ថ្វាយបង្គំចូលទៅកាន់ព្រះអង្គហើយព្រះជាម្ចាស់ព្រះអង្គក៏ប្រទានពរជាបណ្ដាតទៅទៀតបងប្អូនហើយសេចក្តីសង្គ្រោះទី2ព្រះអង្គទី3ព្រះជាម្ចាស់បានផ្លាស់ប្ដូរនៅការមើលឃើញរបស់យើងចំពោះសេចក្តីស្លាប់នៅថ្ងៃអនាគតសូមអរលោកអ្នកបងប្អូនអាននៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក4ខ8ដល់អស់គ្នាតោះសូមអានទៅអស់គ្នា1 2 3អាមែនតើសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់ធ្វើអ្វីសម្រាប់យើងទាំងគ្នាសេចក្តីសង្គ្រោះរបស់ព្រះអង្គបានផ្លាស់ប្ដូរនៅការមើលឃើញពីសេចក្តីស្លាប់សម្រាប់អស់លោកអ្នកបងប្អូននេះគឺជាការលើកឡើងរបស់ស្ដេចដាវីតក៏បាននិយាយថាទូបង្គំនិងសម្រាកកាយហើយដេកលក់ទៅដោយសេចក្តីស្ងប់ត្បិតព្រះយេហូវ៉ាអើយមានតែទ្រង់ទេដែលប្រាស់ឲ្យទូបង្គំនៅដោយខ្សានត្រានបានកន្លែងនេះបងប្អូនហើយអ្វីដែលស្ដេចដាវីតកំពុងតែនិយាយគឺមិនមែនគាត់ដេកទេប៉ុន្តែតាមតពិតអ្វីដែលគាត់កំពុងតែនិយាយថាសម្រាកកាយហើយដេកលក់ទៅនេះគាត់កំពុងតែនិយាយអំពីសេចក្តីស្លាប់គ្រីស្ទបរិស័ទបានហៅសេចក្តីស្លាប់ថាការសម្រាកនៅក្នុងព្រះអង្គម្ចាស់នៅពេលដែលអស់លោកអ្នកបងប្អូនបានឃើញភ្នោរបស់គ្រីស្ទបរិស័ទបងប្អូននឹងឃើញភាពខុសគ្នាចែកដីរបស់អ្នកលោកីគេបានដាក់ថាកើតនៅថ្ងៃប៉ុណ្ណេះហើយទទួលមរណភាពនៅថ្ងៃប៉ុណ្ណេះប៉ុន្តែភ្នោរបស់គ្រីស្ទបរិស័ទបានដាក់យ៉ាងដូចនេះកើតនៅថ្ងៃទីប៉ុន្មានហើយបានសម្រាកនៅក្នុងព្រះអង្គម្ចាស់នៅថ្ងៃប៉ុណ្ណេះហើយអ្វីបានជាគ្រីស្ទបរិស័ទហៅសេចក្តីស្លាប់ថាថ្ងៃឈប់សម្រាកហើយអ្វីបានជាហៅថាការឈប់សម្រាកពីព្រោះបងប្អូនហើយ
បន្ទាប់ពីយើងស្លាប់ចេញពីរូបកាយនេះទៅព្រលឹងវិញ្ញាណរបស់យើងនឹងទៅរស់នៅជាមួយនឹងព្រះអស់កលជានិច្ចប៉ុន្តែសំមើលអំពីព្រះយេស៊ូវគ្រីស្ទបន្ទាប់ពីព្រះអង្គមានប្រជញ្ញរស់ឡើងវិញតើព្រះអង្គមកជួបពួកសិស្សជាលក្ខណៈវិញ្ញាណឬក៏ព្រះអង្គជារូបកាយដូច្នេះកន្លែងនេះគឺពិតជាសំខាន់មែនទែនបន្ទាប់ពីឲ្យលោកអ្នកបងប្អូនបានលាចេញពីរូបកាយរបស់យើងព្រលឹងវិញ្ញាណរបស់យើងនឹងទៅរស់នៅជាមួយនឹងព្រះជាម្ចាស់ហើយនៅគ្រាចុងក្រោយបង្អស់នៅពេលដែលព្រះយេស៊ូវយាងត្រឡប់មកវិញព្រះអង្គនឹងប្រោះទាំងរូបកាយរបស់អ្នកទាំងអស់គ្នាសារជាថ្មីម្ដងទៀតឲ្យคล้ายទៅជារូបកាយដែលឧត្តមជារូបកាយដែលមិនចេះឈឺទៀតឡើយហើយក៏អត់មានសេចក្តីស្លាប់ដែរគឺត្រឡប់ទៅរករូបកាយកាលដើមដំបូងនៅពេលដែលព្រះជាម្ចាស់ព្រះអង្គបង្កើតអាដាមនិងអេវ៉ាមុនដំបូងបង្អស់ព្រះអង្គមានផែនការឲ្យពួកគាត់រស់នៅអស់កលជានិច្ចព្រះអង្គមានផែនការឲ្យពួកគាត់គឺអត់ឈឺទេប៉ុន្តែដោយសារតែអំពើបាបហើយបំផ្លាញផែនការរបស់ព្រះជាម្ចាស់សម្រាប់ពួកគាត់ដូច្នេះបងប្អូនហើយនៅគ្រាដែលព្រះយេស៊ូវយាងត្រឡប់មកវិញព្រះអង្គស្ដារទាំងរូបកាយរបស់ឲ្យលោកអ្នកបងប្អូនសារជាថ្មីឡើងវិញមិនថារូបកាយរបស់យើងត្រូវដុតឆេះក៏ដោយមិនថាសាច់របស់យើងទាំងអស់ត្រូវរលួយហើយក៏ដោយនៅសារតែឆ្អឹងក៏ដោយព្រះយេស៊ូវគ្រីស្ទនឹងប្រោះទាំងវិញ្ញាណហើយនឹងរូបកាយរបស់យើងដល់គ្នាឲ្យคล้ายទៅជារូបកាយដ៏ឧត្តមសេចក្តីសង្គ្រោះដែលព្រះយេស៊ូវប្រទានឲ្យមិនមែនឲ្យយើងคล้ายទៅជារលាយអត់មានអ្វីសោះនោះទេមិនមែនយើងคล้ายទៅជាអត់មានសូម្បីតែវិញ្ញាណនោះទេបងប្អូនហើយកុំយល់ច្រឡំព្រះអង្គនឹងឲ្យយើងមានទាំងវិញ្ញាណហើយនឹងមានទាំងរូបកាយដ៏ឧត្តមរូបកាយដែលនៅអស់កលជានិច្ចបន្ទាប់ពីព្រះយេស៊ូវគ្រីស្ទព្រះអង្គយាងត្រឡប់មកវិញដូច្នេះសេចក្តីសង្គ្រោះដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គផ្ដល់ឲ្យយើងដល់គ្នាគឺនឹងប្រោសឲ្យយើងរួចផុតអំពីសេចក្តីភ័យខ្លាចជាមួយនឹងសេចក្តីស្លាប់ពីមុនយើងភ័យខ្លាចមែនទែនប៉ុន្តែបន្ទាប់ពីយើងបានដឹងថាយើងមានការធានាអះអាងអំពីព្រះជាម្ចាស់ធ្វើឲ្យយើងដល់គ្នាលែងភ័យខ្លាចជាមួយនឹងសេចក្តីស្លាប់ខ្ញុំបានឃើញវីដេអូមួយមានគ្រីស្ទបរិស័ទម្នាក់ដែលគាត់មានវ័យជរាហើយគាត់ប្រហែលជាមានវ័យបច្ចុប្បន្ន90ឆ្នាំជាងឬក៏100ឆ្នាំហើយគាត់ដាក់អុកស៊ីហ្សែនហើយគេបានសរសេរថាមានគ្រីស្ទបរិស័ទម្នាក់ដែលគាត់មានវ័យជរាហើយថ្ងៃចុងក្រោយវិនាទីចុងក្រោយរបស់គាត់រៀបនឹងស្លាប់គាត់បានសុំឲ្យកូនរបស់គាត់បានច្រៀងចម្រៀងថ្វាយបង្គំព្រះអង្គមុននឹងគាត់ចេញពីផែនដីនេះទៅខ្ញុំគិតថានោះហើយគឺជាជីវិតដែលទទួលជោគជ័យបំផុតជីវិតដែលទទួលជោគជ័យបំផុតគឺយើងបានរក្សាសេចក្តីជំនឿរបស់យើងរហូតដល់យើងដាច់ខ្យល់ចេញពីផែនដីនេះទៅអាមែនបងប្អូនខ្ញុំពិតជារំភើបមែនទែនហើយខ្ញុំនឹងសង្ឃឹមថាមុនពេលដែលខ្ញុំចេញពីផែនដីនេះទៅខ្ញុំនឹងនិយាយដង្ហើមចុងក្រោយថាអរគុណព្រះអង្គដែលឲ្យកូនបានរក្សាជំនឿរហូតដល់កូនចេញពីផែនដីនេះទៅនេះហើយគឺជាជីវិតដែលជោគជ័យយ៉ាងធំបំផុតពីព្រោះបន្ទាប់ពីអស់លោកអ្នកបងប្អូនចេញពីផែនដីនេះទៅនឹងមានព្រះដ៏ឧត្តមហើយចាំទទួលអស់លោកអ្នកបងប្អូនម្នាក់បងប្អូនមិនឯកោនោះទេពេលដែលបងប្អូនបិទភ្នែកទៅទេវតារបស់ព្រះជាម្ចាស់នឹងទទួលយកអស់លោកអ្នកបងប្អូនប៉ុន្តែថាអូខ្ញុំអត់ខ្លាចសេចក្តីស្លាប់ទេអូគ្រីស្ទបរិស័ទសម្លាប់ខ្លួនឯងអត់ទេបងប្អូនហើយការដែលសម្លាប់ខ្លួនឯងមិនមែនជាអ្វីដែលព្រះជាម្ចាស់គប់ប្រហារទេជាអំពើបាបពីព្រោះជីវិតរបស់យើងជាកម្មសិទ្ធិរបស់ព្រះអង្គដូច្នេះយើងអត់មានសិទ្ធិអំណាចទៅសម្លាប់ខ្លួនឯងទេយើងរក្សាជីវិតរបស់យើងហើយរក្សាសេចក្តីជំនឿបើសិនជាព្រះអង្គឲ្យយើងនៅផែនដីនេះព្រះអង្គមានផែនការឲ្យយើងថ្វាយសេរីល្អទៅកាន់ព្រះអង្គហើយប្រើជីវិតរបស់យើងដើម្បីឲ្យមនុស្សគ្រប់គ្នាបានស្គាល់ព្រះជាម្ចាស់តាមរយៈជីវិតរបស់យើងដូច្នេះត្រឡប់មកវិញសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់ធ្វើអ្វីឲ្យយើងគឺព្រះអង្គផ្លាស់ប្ដូរទិសដៅរបស់យើងដែរពីមុនយើងត្រូវទៅក្នុងការជំនុំជម្រះព្រះអង្គបដូរឲ្យទៅឯនគរឋានសួគ៌វិញព្រះអង្គផ្លាស់ប្ដូរនៅគំនិតរបស់យើងទស្សនៈរបស់យើងពីមុនយើងឲ្យតម្លៃទៅលើទ្រព្យសម្បត្តិប៉ុន្តែសប្តាហ៍ថ្ងៃនេះយើងឲ្យតម្លៃទៅលើការរស់នៅតាមព្រះហឫទ័យព្រះអង្គរស់នៅដើម្បីថ្វាយសេរីល្អព្រះហើយព្រះអង្គបានផ្លាស់ប្ដូរយើងតាក់ទងជាមួយនឹងសេចក្តីស្លាប់ពីមុនយើងភ័យខ្លាច
ប៉ុន្តែសប្តាហ៍ថ្ងៃនេះយើងអត់ភ័យខ្លាចទេប្រសិនបើយើងចេញពីផែនដីនេះទៅយើងមានព្រះដែលកំពុងតែរងចាំយើងដល់គ្នាហើយយើងនឹងរស់នៅជាមួយនឹងព្រះអង្គអស់កលជានិច្ចអាមែនយើងមើលចំណុចទី2ដល់គ្នាតោះសូមអានទាំងអស់គ្នា1 2 3ចាសូមអានទាំងអស់គ្នា1 2 3អាមែនចំណុចសំខាន់ទី2តើសេចក្តីសង្គ្រោះមានដល់អ្នកណាតើព្រះពរដ៏អស្ចារ្យតើសេចក្តីសង្គ្រោះនឹងជីវិតអស់កលមានដល់អ្នកណាតម្រូវការមានតែមួយគត់សម្រាប់មនុស្សទាំងអស់ដែលចង់ទទួលបានសេចក្តីសង្គ្រោះគឺតាមរយៈការដែលយើងទទួលហើយជឿដល់ព្រះយេស៊ូវគ្រីស្ទទុកជាព្រះអង្គសង្គ្រោះពីព្រោះទ្រង់បានមានបន្ទូលយ៉ាងច្បាស់ថាគ្មានសេចក្តីសង្គ្រោះដោយសារអ្នកណាទៀតសោះក្រៅពីព្រះនាមរបស់ព្រះយេស៊ូវគ្រីស្ទបងប្អូនហើយប្រសិនបើឲ្យលោកអ្នកបងប្អូនដែលមិនទាន់បានទទួលជឿព្រះអង្គហើយបងប្អូនចង់ទទួលបានជីវិតអស់កលជានិច្ចបងប្អូនចង់ទទួលបានសេចក្តីសង្គ្រោះខ្ញុំសូមអញ្ជើញឲ្យលោកអ្នកបងប្អូនហើយលើកទឹកចិត្តឲ្យលោកអ្នកបងប្អូនចូលមកឯព្រះយេស៊ូវដែលជាព្រះអង្គសង្គ្រោះនៃមនុស្សលោកព្រះអង្គបាននឹងប្រទានសេចក្តីសង្គ្រោះដល់អស់អ្នកណាដែលទទួលជឿលើព្រះអង្គដូចជាយើងបានច្រៀងចម្រៀងមួយបទទី2ហើយយើងច្រៀងថាអញ្ជើញអ្នកមកអស់អ្នកមានបាបត្បិតព្រះអង្គនឹងមានសេចក្តីមេត្តាករុណាព្រះអង្គនឹងអត់ទោសបាបហើយនៅពាក់កណ្ដាលនៃចម្រៀងនោះបាននិយាយថាគ្រាន់តែជឿតាមហើយគ្រាន់តែជឿតាមព្រះអង្គនោះយើងដល់គ្នានឹងទទួលបានសេចក្តីសង្គ្រោះដូច្នេះមិនថាបងប្អូនដែលកំពុងតែមានវត្តមាននៅទីនេះបានជឿលើព្រះយេស៊ូវហើយឬក៏បងប្អូនដែលអត់ទាន់ទទួលជឿដល់ព្រះអង្គហើយមានដួងចិត្តចង់បានសេចក្តីសង្គ្រោះវិធីតែមួយគត់គឺគ្រាន់តែបងប្អូនទទួលហើយជឿលើព្រះយេស៊ូវទុកជាព្រះអង្គសង្គ្រោះយើងមើលដល់ក្នុងចំណុចសំខាន់ទី3ចុងក្រោយតោះបងប្អូនសូមអានទាំងអស់គ្នា1 2 3សូមអាននៅក្នុងព្រះគម្ពីរហេព្រើរជំពូក7ខ20ដល់ខ25ទាំងអស់គ្នាខ្លាំងសូមអាន1 2 3អាមែនសំណួរដ៏សំខាន់តើខ្ញុំអាចដឹងជាក់ពីសេចក្តីសង្គ្រោះនឹងនៅជាប់ដល់ទីបំផុតរបៀបណាចម្លើយនោះគឺថាយើងអាចដឹងយ៉ាងច្បាស់ថាយើងនឹងបានទទួលសេចក្តីសង្គ្រោះពីព្រោះព្រះយេស៊ូវគ្រីស្ទព្រះអង្គក៏មានព្រះជន្មរស់នៅសពថ្ងៃជានិច្ចដើម្បីនឹងជួយអង្វរជំនួសយើងទាំងអស់គ្នាព្រះគម្ពីរបានចែងថាព្រះយេស៊ូវព្រះអង្គជាសម្ដេចសង្ឃដែលគង់នៅអស់កលជានិច្ចហើយព្រះអង្គក៏ជាព្រះដ៏ជាជំនួយមួយអង្គដែលគង់នៅចំពោះព្រះវរបិតាផងដែរបងប្អូនហើយព្រះយេស៊ូវព្រះអង្គមិនដែលផ្លាស់ប្ដូរឡើយទោះបីនៅថ្ងៃនេះថ្ងៃស្អែកឬទៅថ្ងៃមុខក្តីព្រះអង្គនៅតែដដែលព្រះយេស៊ូវព្រះអង្គមានព្រះជន្មរស់នៅអស់កលជានិច្ចបានជាព្រះអង្គអាចធានាអះអាងសម្រាប់សេចក្តីសង្គ្រោះដល់អស់អ្នកដែលជឿដល់ទ្រង់ព្រះយេស៊ូវព្រះអង្គអាចជួយការពារជំនឿរបស់អស់លោកអ្នកបងប្អូនរហូតដល់ចុងបំផុតយើងអាចដឹងថាសេចក្តីជំនឿរបស់យើងត្រូវបានការពាររហូតដល់ចុងបំផុតពីព្រោះព្រះដែលយើងជឿព្រះអង្គមានព្រះជន្មរស់នៅជាមួយនឹងយើងជារៀងរាល់ថ្ងៃឧបមាថាប្រសិនបើខ្ញុំរស់នៅបាន60ឆ្នាំទៀត
ខ្ញុំរស់នៅបាន60ឆ្នាំទៀតព្រះយេស៊ូវក៏ព្រះអង្គនឹងនៅមានប្រជញ្ញជាមួយនឹងខ្ញុំដើម្បីនឹងការពារសេចក្តីជំនឿរបស់ខ្ញុំឲ្យខ្ញុំអាចរក្សាជំនឿនោះរហូតដល់ពេលដែលខ្ញុំចេញពីផែនដីនេះទៅនៅពេលដែលលោកអ្នកបងប្អូនជួបសេចក្តីទុក្ខលំបាកនៅពេលដែលបងប្អូនអ្នកគ្នាជួបសេចក្តីលបួងផ្សេងៗនៅក្នុងជីវិតព្រះយេស៊ូវតែងតែនៅទីនោះដើម្បីនឹងជួយការពារអស់លោកអ្នកបងប្អូនរហូតដល់អស់លោកអ្នកបងប្អូនអាចឆ្លងផុតការទាំងអស់នោះហើយបងប្អូននឹងបញ្ចប់បេសកកម្មរបស់បងប្អូននៅលើផែនដីនេះដោយសេចក្តីជំនឿជាចុងបញ្ចប់តាមរយៈព្រះបន្ទូលនៅថ្ងៃនេះចូលឲ្យបងប្អូនអ្នកគ្នាបានដឹងថាព្រះយេស៊ូវដែលបងប្អូនកំពុងតែថ្វាយបង្គំព្រះយេស៊ូវដែលបងប្អូនកំពុងតែជឿលើព្រះអង្គទ្រង់មានអំណាចព្រះចេស្តាហើយមានប្រជញ្ញគង់នៅអស់កលជានិច្ចដើម្បីនឹងការពារអស់លោកអ្នកបងប្អូនហើយដើម្បីធានាអះអាងសម្រាប់សេចក្តីសង្គ្រោះដល់អស់អ្នកដែលជឿដល់ទ្រង់ហើយកាន់ជាប់តាមជំនឿរហូតដល់ចុងបំផុតខ្ញុំសូមអញ្ជើញអស់លោកអ្នកបងប្អូនដែលមិនទាន់បើកចិត្តទទួលជឿព្រះអង្គនៅឡើយអាចបងប្អូនដែលនៅទីនេះអត់ទាន់ច្បាស់លាស់អត់ទាន់សម្រេចចិត្តទទួលជឿដល់ព្រះអង្គខ្ញុំសូមអញ្ជើញបងប្អូនអ្នកនៅក្នុងពេលឥឡូវនេះសូមបើកដួងចិត្តរបស់អស់លោកអ្នកបងប្អូនទទួលព្រះយេស៊ូវគ្រីស្ទទុកជាព្រះអង្គសង្គ្រោះនិងជាម្ចាស់នៃជីវិតរបស់យើងការដែលបងប្អូនទទួលជឿព្រះអង្គនោះមិនខាតឡើយបងប្អូនហើយព្រះយេស៊ូវនឹងធានាអះអាងចំពោះសេចក្តីសង្គ្រោះរបស់អស់លោកអ្នកបងប្អូនហើយខ្ញុំក៏សូមលើកទឹកចិត្តដល់បងប្អូនដែលកំពុងតែជឿព្រះអង្គកំពុងតែរស់នៅក្នុងសេចក្តីជំនឿសូមបងប្អូននៅតែបន្តរក្សាជំនឿអស់លោកអ្នកបងប្អូនរហូតបំផុតរហូតដល់ថ្ងៃមួយដែលបងប្អូននឹងចេញពីផែនដីនេះទៅហើយនៅពេលដែលបងប្អូនបិទភ្នែកហើយបងប្អូនអាចនិយាយពាក្យមួយឃ្លាថាព្រះអង្គអើយកូនសូមថ្វាយព្រលឹងរបស់កូនទៅឲ្យព្រះអង្គកូនបានបញ្ចប់បេសកកម្មរបស់កូនរួចជាស្រេចហើយនៅលើផែនដីនេះនៅថ្ងៃនោះហើយបងប្អូនជាអ្នកដែលមានជោគជ័យយ៉ាងពិតប្រាកដកុំឲ្យបោះបង់ចោលសេចក្តីជំនឿដោយសារតែកលៈទេសៈផ្សេងពីព្រោះនៅគ្រាចុងបំផុតមានតែសេចក្តីជំនឿដែលជឿលើព្រះយេស៊ូវគ្រីស្ទតែមួយគត់ដែលនឹងសង្គ្រោះទាំងព្រលឹងហើយនឹងរូបកាយរបស់បងប្អូនទាំងគ្នានៅអស់កលជានិច្ចសូមថាតាមទាំងអស់គ្នាត្បិតសេចក្តីសង្គ្រោះគឺស្រេចនៅព្រះនៃយើងនឹងស្រេចសំទោសហើយស្រេចនឹងកូនជាមនៃទ្រង់ផងសូមថាខ្លាំងម្ដងទៀតដោយជំនឿទាំងអស់គ្នាត្បិតសេចក្តីសង្គ្រោះគឺស្រេចនៃព្រះនៃយើងហើយស្រេចនឹងកូនជាមនៃព្រះហាឡេលូយ៉ា